អ្នកដែលគាត់កេងស្មុកដែលយកអារម្មណ៍អ្នកដេកស្ដាប់អ្នកកេងស្មុកទេហើយនៅក្នុងវីដេអូមួយនេះនាងខ្ញុំនឹងនាំបងប្អូនដែលកំពុងតែមានបញ្ហាកេងស្មុកគ្រប់គ្នាទៅជួបជាមួយនឹងវិជ្ជបណ្ឌិតសុំប្រាសងដែលគាត់ជាវិជ្ជបណ្ឌិតឯកទេសខាងផ្នែកស្មុកនឹងតែម្ដងហើយវិជ្ជបណ្ឌិតបកស្រាយនៅមូលហេតុដែលបងប្អូនមួយចំនួនគាត់មានបញ្ហាកេងស្មុកជារៀងរាល់ថ្ងៃហើយនៅក្នុងវីដេអូនេះផងដែរក៏បង្ហាញនៅវិធីសាស្ត្រនៅក្នុងការជួយដោះស្រាយបញ្ហាកេងស្មុករបស់ពួកគាត់ជាប្រចាំនឹងផងដែរជំរាបសួរដុកទ័រចាមុននឹងចូលទៅដល់ចម្លើយក៏ដូចជាផ្ដល់នៅវិធីសាស្ត្រល្អៗចាជូនទៅកាន់បងប្អូនខ្ញុំចង់ឲ្យដុកទ័រណែនាំឈ្មោះក៏ដូចជាតួនាទីខ្លះៗជូនទៅកាន់បងប្អូន HC Cambodia ដើម្បីឲ្យគាត់បានស្គាល់ដុកទ័របន្ថែមផងដែរ My name is Dr. សុំប្រសងលៀមសម្បត្តិ ខ្ញុំដុកទ័រសុំប្រសងលៀមសម្បត្តិវិជ្ជាបណ្ឌិតឯកទេសផ្នែកជំងឺសួតហើយនិងឯកទេសផ្នែកបញ្ហាការគេងខ្ញុំបានបញ្ចប់ការសិក្សាពី Faculty Medicine Ramadabadi Hospital ហើយបានបញ្ចប់ការសិក្សាពីមហាវិទ្យាល័យមหิดลឆ្លៀតព្រះមង្គលក្លាវប្រទេសថៃចាបងប្អូនទាំងគ្នាបងប្អូនប្រកាសជាបានស្ដាប់នៅការបង្ហាញឈ្មោះក៏ដូចជាតួនាទីខ្លះៗពីវិជ្ជបណ្ឌិតហើយនៅក្នុងវិធានបទថ្ងៃនេះគឺខ្ញុំចង់សូមវិជ្ជបណ្ឌិតចែករំលែកខ្លះៗទៅលើវិធានបទនៃការកេងស្មុកដោយសារតែមានបងប្អូនច្រើនមែនទែនជាពិសេសនោះគឺអ្នកដែលមានដៃគូគាត់កេងស្មុកតែម្ដងក៏ឆ្ងល់ថាហេតុអីបានជាដៃគូរបស់គាត់កេងស្មុករាល់យប់អញ្ចឹងដូច្នេះចង់ឲ្យវិជ្ជបណ្ឌិតជួយប្រាប់ខ្លះៗទាក់ទងជាមួយនឹងបញ្ហានៃការកេងស្មុកថាតើការកេងស្មុកនោះវាកើតមានដោយសារតែកត្តាអ្វីខ្លះដែលធ្វើឲ្យបុគ្គលម្នាក់គាត់កេងស្មុករាល់យប់បែបហ្នឹងណាដុកទ័រវាពិតជាជំងឺដ៏សាមញ្ញមួយដែលយើងនឹកស្មានមិនដល់ហើយជំងឺនេះត្រូវបានគេគិតថាជាជំងឺថ្មីពីព្រោះអីយើងទើបតែរកឃើញជំងឺនេះក្នុងរយៈពេលមិនប្រមាណទសវត្សរ៍នេះតែប៉ុណ្ណោះជំងឺដេកស្រមុកនេះកត្តាសំខាន់គឺធាត់គឺជំងឺធាត់ធម្មតានៅពេលយើងធាត់វានឹងធ្វើឲ្យខាងក្នុងបំពង់ករបស់យើងហើយវាមានភាពតូចចង្អៀតជាពិសេសគឺទៅលើផ្លូវដង្ហើមផ្នែកខាងលើរបស់យើងតែម្ដងនៅពេលដែលមនុស្សយើងធាត់គឺគាត់សម្បូរខ្លាញ់ហើយកត្តាខ្លាញ់នេះឯងដែលធ្វើឲ្យបំពង់ករបស់គាត់កាយវិភាគរបស់គាត់ហ្នឹងគឺមានភាពតូចចង្អៀតអញ្ចឹងនៅពេលដែលបំពង់ខ្យល់នៅផ្នែកខាងលើរបស់គាត់មានភាពតូចចង្អៀតនៅពេលដែលយើងគេងគឺវាមានការរាំងខ្ទប់ទៅលើបំពង់ខ្យល់ហ្នឹងតែម្ដងអញ្ចឹងនៅពេលដែលមនុស្សធាត់គឺធ្វើឲ្យប្រព័ន្ធដង្ហើមរបស់គាត់គឺមិនសូវល្អដូចមនុស្សធម្មតានោះទេដូច្នោះនៅពេលដែលមនុស្សដែលគាត់មានជំងឺធាត់នេះគាត់មានភាពប្រឈមខ្លាំងជាមួយនឹងជំងឺដេកស្មុកឬក៏យើងហៅភាសាបច្ចេកទេសថា OSA អ្នកខ្លះអត់ធាត់ទេប៉ុន្តែក៏មានការប្រឈមទៅលើជំងឺដូចគ្នាដែរឲ្យតែស្រីរាងកាយរបស់គាត់ទទួលរងនូវភាពមិនប្រក្រតីណាមួយទៅលើប្រព័ន្ធដង្ហើមរបស់គាត់ដូចជាយើងសង្កេតឃើញអ្នកខ្លះមានទម្រង់រំលាយក្បាលរាងតូចមានចង្ការរាងតូចស្គៀមរាងតូចជាដើមទាក់ទងជាមួយនឹងការកេងស្មុកនឹងដែរដុកទ័រខ្ញុំចង់ភ្ជាប់ទៅលើអ្វីដែលដុកទ័របាននិយាយនៅពេលដែលគាត់មានបញ្ហាកេងស្មុកជាប្រចាំថ្ងៃបែបហ្នឹងតើវាអាចនឹងប៉ះពាល់អីគេខ្លះទៅដល់គុណភាពជីវិតរបស់គាត់ដែរណាដុកទ័រអាការៈនៃជំងឺ OSA ជំងឺសម្មុកនេះជាទូទៅគេឃើញមានសម្លេងសម្មុកហើយពេលខ្លះគឺសម្មុកសម្លេងខ្លាំងដល់ថ្នាក់រំខានអ្នកដែលគេងក្បែរឬក៏គេងជាមួយយើងហើយអ្នកដេកសម្មុកនេះភាគច្រើនគឺគាត់ទទួលរងនៅការភ្ញាក់ដឹងខ្លួនច្រើនដងច្រើនលើកក្នុងមួយយប់ហើយពេលខ្លះគាត់មានការស្ទះដង្ហើមអីជាដើមហើយពេលខ្លះគាត់មានការឈប់ដកដង្ហើមពេលយប់ហើយគាត់តែងតែប្រាប់យើងថាគាត់មានកត្រាក់ឬក៏គាត់មានសម្លេងខឹកពេលគាត់ភ្ញាក់ឡើងដឹងខ្លួនជាដើមហើយពេលដែលគាត់កត្រាក់ភ្ញាក់ឡើងដកដង្ហើមដូចយើងដកចង្ការមន់គ្រប់នេះអ្នកដែលគេងនៅក្បែរគាត់អ្នកខ្លះគាត់ខ្លាចគាត់អីជាដើមអ្នកដេកសម្មុកនេះគាត់ទទួលរងនៅភាពស្ងាត់ងុយដេកភាគច្រើននៅពេលថ្ងៃដោយសារគាត់គិតថាគាត់គេងគ្រប់មិនមានជាបញ្ហាអីទេតាមពិតអត់ទេការគេងរបស់គាត់គឺជាក្របចំនួនម៉ោងដូចជាគ្រប់ប៉ុន្តែគុណភាពនៃការគេងរបស់គាត់អត់គ្រប់ទេហើយកត្តានេះឯងដែលធ្វើឲ្យគាត់ងុយដេកភាគច្រើនគឺនៅពេលថ្ងៃជំងឺដេកសម្មុកនេះបើសិនបើយើងអត់មកទទួលការព្យាបាលឲ្យបានត្រឹមត្រូវយើងបដាច់បដោយយើងនឹងអាចប្រឈមជាមួយនឹងជំងឺសរសៃឈាមបេះដូងជាងការរំពឹងទុកយើងកើតលឿនជាដើមដូចជាយើងនឹងអាចឆាប់ទទួលរងនឹងជំងឺលើសសម្ពាធឈាមជំងឺទឹកនោមផ្អែមជំងឺតបិតសាច់ឈាមបេះដូងជំងឺគាំងបេះដូងជំងឺខ្សោយបេះដូងជំងឺបេះដូងរត់ខុសចង្វាក់ឬក៏ពេលខ្លះគាត់ញ័រទ្រូងហើយពេលខ្លះអាចប្រឈមជាមួយនឹងជំងឺ stroke ជាដើមហើយមួយវិញទៀតគាត់អាចកើតនឹងជំងឺខូចកោសិកាខួរក្បាលមុនវ័យដែលគួរនឹងកើតដែលគាត់មានបញ្ហាស្មុកមិនមែនមានតែប៉ះពាល់ទៅដល់គុណភាពជីវិតរបស់គាត់ជាប្រចាំថ្ងៃទេដុកទ័រតើតើជាមួយនឹងបញ្ហានៃការកេងស្មុកដែលបង្កផលប៉ះពាល់នឹងដែរបើសិនជាយើងនិយាយទៅកាន់ក្រុមមនុស្សដែលគាត់ងាយប្រឈមមុខជាមួយនឹងបញ្ហាស្មុកនឹងតែម្ដងភាគច្រើនកើតទៅលើក្រុមបុគ្គលណាជាងគេណាដុកទ័រ
ซึ่งបើយើងសួរថាតើក្រុមអ្នកជំងឺអាយុពីប្រមាណប្រឈមជាមួយនឹងជំងឺនេះជាទូទៅយើងឃើញថាអ្នកជំងឺដែលកើតជំងឺដីស្រមុកនេះច្រើនតែកើតទៅលើមនុស្សដែលមានវ័យចំណាស់ហើយអាចកើតឡើងទៅលើទាំងពីរភេទទាំងបុរសនិងស្ត្រីគ្រាន់តែយើងឃើញបុរសប្រឈមខ្លាំងជាងនារីហើយទៅលើបុរសនេះយើងច្រើនតែឃើញរូបកត់ដែលមានវ័យលើសពី40ឆ្នាំឡើងដែលទទួលរងនៅបញ្ហាការដីស្រមុកនេះចំណែកស្ត្រីមិនសូវជារងទៅលើភាវៈនៃជំងឺដីស្រមុកនេះទេដោយសារតាមសារពាង្គកាយរបស់គាត់មានហូម៉ូនសម្រាប់ជួយទប់ទល់នឹងការពារគាត់កុំឲ្យប្រឈមជាមួយនឹងជំងឺដីស្រមុកនេះប៉ុន្តែពួកគាត់ក៏នៅតែអាចប្រឈមជាមួយនឹងជំងឺដីស្រមុកនេះដែរនៅពេលដែលគាត់ឈានចូលទៅក្នុងវ័យ menopause វ័យអស់រដូវគឺហូម៉ូនដែលអាចជួយទប់ស្កាត់គាត់កុំឲ្យមានបញ្ហាជំងឺនេះត្រូវបានធ្លាក់ចុះដូច្នោះហើយក្នុងអំឡុងអាយុ50 ជាដើមស្ត្រីអាចនឹងរងប្រឈមជាមួយនឹងជំងឺដីស្រមុកនេះដូចគ្នាផងដែរអញ្ចឹងមកន័យថាអ្នកដែលគាត់កើតនៅបញ្ហាសមុខហ្នឹងភាគច្រើនគឺកើតទៅលើបងបរោះដែលគាត់អាយុចាប់ពី40ឆ្នាំឡើងហើយសម្រាប់ស្ត្រីក៏គាត់អាចប្រឈមមុខដែរជាពិសេសនោះគឺស្ត្រីដែលគាត់ចិត្តអស់រដូវឬក៏អ្នកដែលគាត់អស់រដូវអាយុចាប់ពី50ឡើងហ្នឹងក៏គាត់ប្រឈមមុខជាមួយនឹងបញ្ហាសមុខហ្នឹងដែរអញ្ចឹងលោកតើតើតើជាមួយនឹងវិធីសាស្ត្រនៅក្នុងការព្យាបាលវិញខ្ញុំជឿថាបងប្អូនប្រកាសជាចង់ដឹងច្រើនថាតើបើសិនជាយើងផ្អែកទៅតាមផ្ទាល់ខ្លួនរបស់គាត់តែម្ដងថាគាត់គួរតែធ្វើបែបណាដើម្បីកាត់បន្ថយនៅបញ្ហាសមុខហ្នឹងបានណាលោកតើ